នេះជា artwork ចាស់ទេតែអាត្មារុះរើវាយកមកកែសក្ការៈថ្មីអញ្ចឹងណា។ហើយកាលធ្វើហ្នឹងគឺវាយក element ពីបងបងដែលគាត់គូមកហ្នឹងអញ្ចឹង element ទាំងអស់នេះបើយើងគូសថ្មីឡើងមកវិញក៏ក៏ស៊ីពេលដែរជួ artwork មួយមួយបើសិនជាយើងចង់ឲ្យវាជារបស់យើងមកយើងអង្គុយគូអង្គុយគូបានច្រើនតិចថអឺដែលបោះថ្មចាស់អញ្ចឹងហើយយើងអឺអង្គុយគូទាំងអស់ឡើងវិញទៅអង្គុយរនឹកវាធ្វើវាឲ្យវាមានបែបបត់វាធំត្រូវអញ្ចឹងអានេះយើងគុំតអស់នៅមានពាក្យសង្ក្រានមួយទៀតយើងធ្វើតន់អត់ទេពីរថ្ងៃយើងនៅ detail នៅនឹងនេះយើង detail បានអានេះមួយនៅសរូបឆៃយ៉ាំឬក៏រូបអីទៀតនេះយើងសិតតែយើងបង្កើតទៀតទៅមុខទៀតខ្លួនឯងចាំមើលទៅមុខទៀតណាអាត្មាអាចគូសប្រហែលថ្ងៃបានហើយអញ្ចឹងចាំមើលទាំងអស់គ្នា។